បាទសូមជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំសូមចែករំលែកអំពីរបៀបមើលលុយខ្មែរបាទថាប៉ិតឬក៏ខ្លាញ់ខ្លាយអញ្ចឹងមានការចែករំលែកផ្សេងផ្សេងគ្នារបស់បងប្អូនយើងដែលបានជួបប្រទះលុយខ្លាញ់ខ្លាយនោះបាទអញ្ចឹងការចែករំលែកទី1ហ្នឹងគឺថាចំពោះក្រដាស់10000រៀលបាទក្រដាស់10000រៀលលុយខ្លាញ់ខ្លាយគឺមានលក្ខណៈរឹងរឹងរលោងស្រលបាទរលោងអត់គ្រើមលុយប៉ិតគឺមានលក្ខណៈគ្រើមនៅពេលយើងយកដៃយើងស្ទ្រាបទៅលើកបាទកឬផ្ទៃមុខរបស់សម្ដេចតានេះបាទអញ្ចឹងយើងស្ទ្រាបលើទៅឃើញគ្រើមគ្រើមលុយខ្លាញ់ខ្លាចអសអត់ផុសទេអញ្ចឹងអសផុសទៅប៉ិតបាទមើលប្រយ័ត្នប្រយែងមកបងប្អូនទាំងគ្នាបាទអត់មានរូបព្រះព្រំមក4ចឹងលុយខ្លាញ់ខ្លាយអត់មានប្រព័ន្ធមក4ទេសង្កេតមើលផងបើពេលទទួលយកហើយមានពណ៌រៀងស្លេកឬក៏មានពណ៌រៀងជុំជុំមើលទៅមុខសម្ដេចតាហ្នឹងគឺអត់ស្រស់ទេបើមើលរៀងមុខរៀងជុំជុំរៀងពណ៌ខៀវអញ្ចឹងប្រចាត់ប្រយ៉ែងនេះគឺនេះចំពោះការចែកម្លែកទី1ហើយទី2គឺថានេះគឺថាលុយខ្មែរដែលមានលេខបាទ649ហ្នឹងគឺលុយខ្លាញ់ខ្លាយតែម្ដងបាទសុំប្រយ័ត្នបាទអញ្ចឹងឲ្យតែមានលេខចាប់ផ្ដើមដោយ649ហ្នឹងគឺជាលុយខ្លាញ់ខ្លាយតែម្ដងហើយនៅបន្ទាប់នេះយើងនឹងមកមើលវីដេអូរបស់បងស្រីម្នាក់ដែលគាត់ចែកម្លេចអំពីការមើលក្រដាស់ប្រាក់ខ្លាញ់ខ្លាយទៅលើលុយ10000នេះដែរបាទសួស្ដីបងប្អូនដែលតាមដាននៅក្នុងเพจសម្រាប់ធម្មជាតិនៅ account នៃខ្ញុំអារីនួនថ្ងៃនេះមកបង្ហាញពីលុយខ្មែរ10000រៀលคล้ายๆព្រោះនេះជាការជួបលើកទី2របស់នាងខ្ញុំជួបលើកទី2ឯងហើយលើកមុនខ្ញុំជួបលុយคล้ายๆនឹងដែរកាលមុននេះបងប្អូនខ្ញុំជួបលុយคล้ายๆង3ណាង3ឥឡូវនេះចាឥឡូវនេះគឺដល់3បងប្អូនមើលលេខទាំងអស់គ្នាខកត្រូវតាមលេខទេបងប្អូនមើលអញ្ចឹងបញ្ជាក់ថាអ្នកដែលទិញអវ៉ាន់ខ្ញុំណាយកលុយកណ្ដាស់10000ហើយថាមិនទិញគឺម្ចាស់តែមួយបើហែហើយបញ្ជាក់ពីលក្ខណៈព្រោះខ្ញុំដឹងភាសាខ្ញុំរាប់ម៉ាស៊ីននេះហើយបញ្ជាក់ម៉ាស៊ីនហ្នឹងមិនមែនខ្ញុំលក់ទេខ្ញុំលក់ម៉ាស៊ីនទេបើខ្ញុំលក់ខ្ញុំបងហ្នឹងខ្ញុំប្រាប់បន្លាយទេខ្ញុំទិញនៅបណ្ដាគេទេខ្ញុំមិនប្រម៉ូតម៉ាស៊ីនទេខ្ញុំប្រាប់គាត់ថាជួបលុយខ្លាំងខ្លាខ្ញុំមកហាញមានបងប្អូនខ្លះគាត់និយាយហ្នឹងមិនដែរមានកណ្ដាស់ខ្លាំងខ្លាមើលនេះស្គាល់តិចទេបងណានេះលក្ខណៈលុយខ្លាំងខ្លាកន្លែងរូបសម្ដេចតារបស់យើងណាបងប្អូនខ្ញុំប្រាប់អាលោកអត់មានក្រើមទេចំពោះកណ្ដាស់10000ខ្លាញ់សម្ដេចតានេះគឺគ្រើមក្រដាស់10000ពិតហើយ10000ខ្លាញ់ខ្លាដូចគ្នាបងប្អូនស្ដៅតែតរចាប់អារម្មណ៍បានដឹងថាខ្លាញ់ខ្លាឬពិតបើងាយមើលប្រហែលជាខាងខ្ញុំមិនទទួលលុយនឹងពីភៀវទេទទួលពីដងឯងណាអញ្ចឹងបញ្ជាក់ក្រដាស់គឺស្ដៅទុនលុយពិតគឺរៀងគ្រើមបងប្អូនណាប៉ុន្តែលក្ខណៈលេខលុយដូចគ្នាអត់ខុសទេដូចគ្នាទេអត់ខុសគ្នាទេក្រៅពីលក្ខណៈមួយដែលថាកណ្ដាស់ស្ដើងហើយទន់រលោងគឺអត់មានខុសគ្នាជាមួយនឹងលុយពិតឬក៏លុយអីទេគឺលុយពិតហ្នឹងដូចលុយពិតបេះបិទតោះតែរៀងរលោងស្ដើងហើយមុខសម្ដេចតាគឺរៀងកំម៉ៅមុខសម្ដេចតាគឺកំម៉ៅបងប្អូនមុខកំម៉ៅណាអូខេហើយមួយទៀតបងប្អូននេះកន្លែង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 នេះលុយពិតគឺមានលក្ខណៈផ្លេកផ្លេកបើលុយខ្លាំងខ្លាយគឺដូចអត់ផ្លេកទេធម្មតាហើយលុយពិតកន្លែងលេខនេះគឺផុសមកនេះគឺផុសមកលុយខ្លាំងខ្លាយអត់ផុសទេធម្មតាហ្មងនិយាយចំលក្ខណៈដូចក្មេងលេងធ្វើអញ្ចឹងនេះលុកលោអញ្ចឹងធម្មតាតែបើសរុបតួទាំងអស់គឺបងប្អូនមិនចាប់អារម្មណ៍ថាលុយខ្លាំងខ្លាយទេហើយខ្ញុំមិនណិតបើសិនខ្ញុំជួបមិនសូវអីទេចុះបើលោកតារត់ស៊ីក្លូ
rồi cả ông luôn lại đây vô cả đám mới khai khai tinh quan mấy tờ hay nhung ngày muốn chúng ta lo tình ý kia có đăng ý nhung phạm chắc nhung nâng ngập ha pi video video này hai video môn tiết đặc hiệu vô tận đau không tình ý kia rồi vô ao tình ý kia mất hay nâng ao khang ở nẹt rồi lôi nẹt nè ở hàng vài năm ở nơi hàng quay bay đó cả cô ăn đâm thằng lôi hàng khai đẻ chẳng lôi hàng khai cái nào mới nữa toàn từ luôn từ lý ấy bán miếng bom ông khai ăn đâm thì tại bom ông khai cả đâm đẻ chẳng ngày muốn ca là nhung hoa muốn miếng pin nè mình nẹt kia vậy tha nhung nắng của một mà xin rọp lôi mình nẹt tiếp ha miếng lôi hàng khai thì bom ôn nơi hàng ở Campuchia cầu ở lấy nhung rọp với bom ôn mới nè đi bóng ôn lôi khai khai đọc bấy à ngô bấy đọc bấy à lấy nhung dễ lôi đã so đôi khi ngô bấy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  sao tầng ngô bấy ngô bấy đọc bấy đọc bấy ngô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  bấy à lấy á nhung đã lôi nâng cần đà hề đã vọc sần đá chỗ tới khai khai này anh ấy ở khai mở đại châu á cái rock tam sầm rùa đại khai châu tiệt